សម្ដេចបាបសម្រាប់មនុស្សចាស់យើងត្រូវតែគរុបនិងស្រឡាញ់ពួកគេកាលពីថ្ងៃពុទ្ធទី20ខែមេសាឆ្នាំ2022សម្ដេចបាបផ្រង់ស៊ីស្កូមានបន្ទូលពីសារៈសំខាន់នៃការផ្តល់កិត្តិយសដល់មនុស្សចាស់ហើយអំពាវនាវឲ្យយុវជនទទួលបានការអប់រំអំពីជីវិតនិងដំណាក់កាលរបស់សង្គមជាពិសេសគឺគរុបនិងស្រឡាញ់មនុស្សចាស់ វត្តទីកងញូបានរៀបការថានេះគឺជាបន្តរបស់សម្ដេចប៉ាបស៊ីលឹកដំបងនៅពេលដែលទ្រង់បានយាងចូលរួមថ្លែងសន្ទរកថាប្រចាំថ្ងៃពុទ្ធទៅកាន់គ្រីសបារិស័ទនៅទីលានសន្តិសិលាក្រៅពេលដែលខកខានអស់រយៈពេលជាង២ឆ្នាំគន្លងមក សម្ដេចបាបមានបន្ទូលថាការគោរពនិងស្រឡាញ់នោះគឺគបបីយុវជនត្រូវគោរពនិងស្រឡាញ់ព្រមទាំងឲ្យដំឡៃគ្រប់មនុស្សចាស់ទាំងអស់សម្ដេចបាបមានបន្ទូលសង្កត់ធ្ងន់ថាការគោរពនិងស្រឡាញ់មិនគួរអនុវត្តតែចំពោះអពុកម្ដាយរបស់ខ្លួនទេគឺសម្រាប់មនុស្សចាស់គ្រប់ចំនួនពីប្រុសអ្នកខ្លះអាយចាស់ចែងពីយើងលឿនអ្នកខ្លះចាស់ចែងពីយើងយូរទៅតាមអាយុប៉ុន្តែពួកគេគួរតែទទួលបានការគោរពនិងឲ្យដំឡៃជាមួយនឹងការគោរព សម្ដេចប៉ាមានបន្ទੂបន្តទៀតថាសេចក្តីស្រឡាញ់នឹងការគ្រប់នេះគឺជាកិត្តិយសចុងក្រោយដែលយើងត្រូវតែផ្ដល់ឲ្យមនុស្សចាស់ពួកគេគួរតែទទួលបាននៅសេចក្តីស្រឡាញ់ភាពតុល្យផ្លន់មិនមែនជាការរំលោភបំពាននឹងមនរាវិរវល់มันជាប់គិតទុកដាក់នឹងពួកគេនោះទេដោយខ្ញុំបាទច័ន្ទមនុស្ស OVA ផ្នែកសំលេងនៃសេចក្តីពិត